នេះឃើញណាអូខ្ចីលវក់ហ្មងណាខ្ចីស្រួយខ្ញោកអីនេះបងប្អូនអឺបងប្អូនស្គាល់ស្លឹកស្លាប់ចង្វាហ្នឹងវាដុះនៅក្នុងទឹកហើយអានេះជាប្រភេទទឹកនៅស្រែទឹកហូរហើយបើវាដុះនេះនៅខាងក្នុងនេះយើងមើលទៅមើលពីលើឃើញអានេះខៀវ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 ហ្នឹងណាចាំខ្ញុំចុះចូលមើលនេះបងប្អូនមើលឃើញនេះស្លឹកទឹកថ្លាល្អមើលឃើញល្អនេះខ្ចីលវក់ហ្មងអានេះអាចយកធ្វើជាអន្លក់ទឹកគ្រឿងក៏បានផ្ទាប់ជាមួយនឹងត្រីអាំងធ្វើដូចជាសាឡាត់អីក៏បានជាតិហ្មងភាសាទឹកជ្រៅពេកលើចុះវាអត់កើតមកខ្ញុំសាកដកនេះមក OK ចាំបន្តិចនេះឃើញណាអូខ្ចីលវក់ហ្មងណាខ្ចីស្រួយខ្ញោកអីមកសុំដកមួយទៀតចាំបន្តិចអូហើយជ្រៅដែរ sorry sorry អូល្អទឹកបាត់ណា OK ចាំបន្តិចនេះនេះស្លឹកវាអូនេះខ្ញុំបេះអាក្នុងតិចអនវាបិនវាខ្ចីល្អមកហើយអូនេះអឺច្រើនណាស់អាយ៉ាស្រីជ្រុះនេះ។